ខ្ញុំបាទ Michael Makara ស្វាគមន៍មកកាន់កម្មវិធីវេទិកាហិរញ្ញវត្ថុឬ Financial Talk វេទិកាហិរញ្ញវត្ថុគឺជាកម្មវិធីថ្មីមួយក្រោមកិច្ចសហការជាមួយនឹងសមាគមធនាគារនៅកម្ពុជាឬ ABC សម្រាប់ប្រធានបទក្នុងកម្មវិធីវេទិកាហិរញ្ញវត្ថុនេះគឺយើងនិយាយអំពីការអប់រំសាធារណជនទូទៅអំពីការទទួលកម្ចីដោយមានការទទួលខុសត្រូវនិងការជៀសវាងនៅបំណុលវណ្ឌកដែលវាគ្មិនកិត្តិយសរបស់យើងនៅក្នុងសប្តាហ៍នេះគឺលោកតូចចៅជេកលោកគឺជាប្រធាននាយកប្រតិបត្តិនៃធនាគារប្រៃសណីកម្ពុជានិងជាសមាជិកក្រុមប្រឹក្សាវិបាលនៃសមាគមធនាគារនៅកម្ពុជាបាទជំរាបសួរលោកបាទរីករាយណាស់ដែលលោកតែងតែផ្ដល់កិត្តិយសដល់កម្មវិធីរបស់យើងដោយខ្ញុំបានជម្រាបជូនពីខាងដើមសម្រាប់កម្មវិធីដំបូងរបស់យើងនៅក្នុងកម្មវិធីវេទិកាហិរញ្ញវត្ថុរបស់យើងនេះគឺយើងនិយាយអំពីពាក់ព័ន្ធនឹងការអប់រំប្រជាពលរដ្ឋទៅលើការទទួលកម្ចីដែលមានការទទួលខុសត្រូវជាពិសេសគឺការជៀសវាងនៅបំណុលវណ្ឌកលោកអាចជម្រាបជូនបានទេថាតើអ្វីទៅជាបំណុលវណ្ឌកហើយតើពលរដ្ឋគួរធ្វើយ៉ាងណាដើម្បីជៀសវាងនៅបំណុលវណ្ឌកនេះបាទអរគុណមករាអរគុណមករានៅសំណួរទលំទលាយបន្តិចតែសូមឆ្លើយឲ្យច្បាស់លាស់បន្តិចដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងគាត់បានទទួលជ្រាបជាព័ត៌មានជាទូទៅនៃបំណុលវណ្ឌកនេះវាទលំទលាយណាស់យើងមិនដឹងថាប្រាប់ថាម៉េចថាទៅជាវណ្ឌកឯណាអញ្ចឹងបើសិនបើយើងខ្ចីគេហើយយើងសងគេវិញអត់បានយើងលើសពីលទ្ធភាពដែលយើងខ្ចីលើសពីលទ្ធភាពដែលយើងអាចសងបានហ្នឹងអានឹងគេហៅថាបំណុលវណ្ឌកបាទចូលមូលហេតុអីបានคล้ายទៅជាបំណុលវណ្ឌកហ្នឹងប្រហែលជារួមគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុផ្លូវការជាទូទៅគាត់តែងតែវិភាគចំណូលចំណាយរបស់អ្នកខ្ចីម្នាក់ៗប្រសិនបើគាត់ខ្ចីស្ថាប័ន A រួចទៅហើយគាត់ត្រូវសងគេចំនួនប្រមាណហើយលទ្ធភាពគាត់ប្រមាណហើយបើចង់ខ្ចីស្ថាប័ន B ទៀតស្ថាប័ន B នឹងវិភាគទៀតថាសង A ប្រមាណសង B ប្រមាណហើយតើនៅសល់លុយប្រមាណដើម្បីចាយដើម្បីបរិយាមុខរបរហើយគ្រប់ស្ថាប័នអស់គេនឹងវិភាគថាតើគាត់អាចមានហានិភ័យអីខ្លះអញ្ចឹងមិនមែនសល់ 1000 ឲ្យមកសងស្ថាប័នទាំង 1000 នេះណាសង 1000 តាមស្តង់ដារធនាគារគេអាចឲ្យសងត្រឹម400ឬក៏350ទេណាអ្នកខ្លះអាចឡើងដល់ច្រើនជាងនឹងទៀតតាមតែលទ្ធភាពណាហើយ maximum បំផុតសងបានប្រហែលជា600ប្រហែលជា$670ឧទាហរណ៍ណាអញ្ចឹងបើសល់ 1000 សងបានច្រើនបំផុត$670ហ្នឹងតាមធនាគារឬក៏ស្តង់ដារមីក្រូហិរញ្ញវត្ថុដែលមានអាជ្ញាប័ណ្ណត្រឹមត្រូវណាតែស្ថាប័នភាគច្រើនអាចឲ្យតិចជាងហ្នឹងអញ្ចឹងបើខ្ចីលុយតាមស្ថាប័នផ្លូវការហ្មងគឺប្រហែលជាមិនមានបំណុលវណ្ឌកទេពួកគេវិភាគច្បាស់លាស់ណាលើកលែងតែយើងលួចឆ្នៃហ្នឹងឬតអតិជនហ្នឹងគាត់ចេះតែបលឹះទៅគាត់ចូល500គាត់ប្រាប់គេថា1000អាហ្នឹងវាជាបញ្ហាហើយតមកទៀតទៅគាត់រកផុសតាងដើម្បីបញ្ជាក់ថាគាត់ចូលបាន1000មែនអញ្ចឹងណាហើយក្រុមការងារធនាគារមិនបានវិភាគដិតដល់ហើយស៊ីជម្រៅទៅអាចធ្វើឲ្យគាត់ប្រឡំបានអានឹងវាមានជាចំណែកតែវាជាចំណែកតិចតួចទេណាជារួមប្រហែលជាគាត់ទៅខ្ចីស្ថាប័នឯកជនច្រើនស្ថាប័នឯកជនដូចជាលុយរាប់ឬក៏ស្ថាប័នផ្សេងៗក៏អត់វិភាគដូចធនាគារចឹងទេក៏អត់វិភាគចឹងទេគឺគេឲ្យខ្ចីគឺខ្ចីហ្មងគេមើលតែទ្រព្យគាត់គេមើលតែមុខគាត់គេមើលតែការភេរបស់គាត់ការប័ណ្ណពិសោធន៍សងរបស់គាត់ហ្មងហើយគេគិតថាបើខូចតិចតួចមិនអីទេធ្វើម៉េចឲ្យតែគេគិតថាបានដើមមកវិញបានណាអញ្ចឹងគេចេះតែឲ្យដល់ពេលឲ្យទៅអាចឲ្យគាត់លើសបំណុលនឹងវណ្ឌកអញ្ចឹងគាត់ខ្ចីទៅហើយគាត់ខ្ចីឧទាហរណ៍ដូចខ្ញុំទៅជែកមិញស្ថាប័នគេគិតច្បាស់ណាស់ហើយគាត់សង1000សងច្រើនផុតបាន$670ដល់ពេលគាត់មកថែមបំណុលឯកជនទៀតវាលើសពី$670វាទៅសង800-900ឬក៏សង1000តែម្ដងអញ្ចឹងគាត់បានលុយណាស់ចាយអញ្ចឹងបើសិនមកមុខរបរទៀងទាត់វាបាន1000នឹងជួបមុខរបរនឹងធ្លាក់ចុះតិចតួចសងអត់បានអាហ្នឹងហើយដែលខ្លាយទៅជាបំណុលវណ្ឌកអញ្ចឹងជារួមទី1ឲ្យអ្នកខ្ចីហ្នឹងគឺគាត់គិតឲ្យច្បាស់លាស់មុននឹងខ្ចីហើយទី2បើខ្ចីស្ថាប័នដែលត្រឹមត្រូវដែលមានអាជ្ញាប័ណ្ណច្បាស់លាស់ពីធនាគារជាតិនៃកម្ពុជាហើយទី3កិច្ចឲ្យបានណាកុំចេះតែខ្ចីបំណុលឯកជនដែលការប្រាក់ថ្លៃហើយគេអត់វិភាគច្បាស់លាស់ហើយប្រសិនបើមកធនាគារឬក៏គ្រឹះស្ថានដែលគេអត់ឲ្យខ្ចីហើយឬក៏គេហាមគេថាជប់ខ្ចីទៅលើហើយហ្នឹងយើងគួរតែថយទៅវិញឲ្យគិតខ្លួនឯងណាគិតខ្លួនឯងជៀសវាងខ្លាយទៅជាបំណុលវណ្ឌកកាលណាបំណុលវណ្ឌកទៅវាមិនមែនខូចតែយើងទេវាខូចដល់ក្រុមគ្រួសារខូចអនាគតដល់កូនដល់អីទៀតណាហើយយើងខូចឈ្មោះនៅក្នុង CVC ទៀតនៅប្រវត្តិខ្ចីលុយរបស់យើងអាចសងគេអត់ទៀងសងគេមិនល្អអញ្ចឹងថ្ងៃក្រោយយើងចង់រកទទួលទានយើងចង់ចាប់ផ្ដើមមុខរបរថ្មីក៏ជាផលវិបាកដែរបាទ
មួយវិញទៀតលោកថាតើពាក់ព័ន្ធទៅនឹងមុននឹងការផ្ដល់កម្ចីថាតើសម្រាប់មន្ត្រីអនុទាននៃទាំងគ្រឹះស្ថានហិរញ្ញវត្ថុក៏ដូចជាធនាគារតើយើងមានធ្វើការចុះទៅសិក្សាលម្អិតដើម្បីជៀសវាងថាឥឡូវបងមានប្រសាសន៍ថាគាត់អាចមានខ្ចីក្រៅផ្លូវការអីជាដើមថាតើសម្រាប់យើងក្នុងការវិយតម្លៃធ្វើម៉េចដើម្បីឲ្យមានបលិនទៅលើបញ្ហាហ្នឹងបាទ អរគុណមករាគិតទៅបាក់តទៀតណា បាទ មន្ត្រីអនុទានជាទូទៅមុនខ្លាយទៅជាមន្ត្រីអនុទានហ្នឹងជាទូទៅមកគាត់ច្រើនតែរៀនបានបញ្ញាបត្រ បាទ បានបញ្ញាបត្ររួចហើយគេរើសទៅជាមន្ត្រីអនុទានបានមន្ត្រីអនុទានហ្នឹងគាត់ខ្លាយទៅជាមន្ត្រីអនុទានគាត់ទៅរៀនយកគេហៅសញ្ញាបត្រមួយដែលថាវិជ្ជាជីវៈនៃការផ្ដល់អនុទានហ្នឹង បាទ ហើយវិជ្ជាជីវៈហ្នឹងគាត់ត្រូវមានសុពលភាពតែ3ឆ្នាំឯងបើសិនគាត់រៀនហើយ3ឆ្នាំគាត់ត្រូវប្រឡងភាសាទៀតអញ្ចឹងសរុបសេចក្តីទៅអ្នកមន្ត្រីអនុទានស្ថាប័នដែលមានវិជ្ជាជីវៈច្បាស់លាស់គឺគាត់មានគេហៅគុណវុឌ្ឍិត្រឹមត្រូវតាមនីតិវិធីតែសំណួរសួរថាតើគាត់ទៅមើលមិនបានដឹងថាអតិជននឹងខ្ចីលុយឯកជនឬក៏មិនខ្ចីអានឹងអត់មានអី record ទេណាបើគាត់ខ្ចីលុយស្ថាប័នផ្លូវការស្ថាប័នដែលទទួលអាជ្ញាប័ណ្ណពីធនាគារជាតិនៃកម្ពុជាកាលណាគាត់ខ្ចីគាត់ត្រូវចុះឈ្មោះឬក៏កត់ត្រាប្រវត្តិគាត់ខ្ចីនៅក្នុង CBC ព្រោះខ្ចីភ្លាមគេត្រូវរាយការណ៍ទៅ CBC គេកត់ត្រាបាទការិយាល័យអន្តរជាតិកម្ពុជាហ្នឹងគេកត់ត្រាប្រវត្តិគាត់នៅហ្នឹងអញ្ចឹងយើងមើលថាអូឆ្នាំទៅមិញគាត់ខ្ចីខាងស្ថាប័ននេះគាត់ខ្ចីប៉ុណ្ណេះសល់សាក់បន្តលប៉ុណ្ណេះគេដឹងហើយគេគិតថាតើគាត់អាចលទ្ធភាពសងប្រមាណអាហ្នឹងគេដឹងបាទ ដល់ពេលគាត់ទៅខ្ចីឯកជនគេអត់កត់ត្រានៅក្នុងហ្នឹង បាទ អញ្ចឹងទៅមន្ត្រីអន្តរជាតិយើងអត់ដឹងទេហើយគ្រឹះស្ថានវិជ្ជាជីវៈហ្នឹងក៏អត់ដឹងដែរ អញ្ចឹងហើយចេះតែដាស់តឿនទៀតវិជាបរដ្ឋហ្នឹងកុំខ្ចីហើយបើសិនបើយើងមានបញ្ហានៅក្នុងការសងឧបមាថាយើងគិតថាយើងសងបាន$670ដូចខ្ញុំឧទាហរណ៍ពីដំបូងអញ្ចឹងយើងគិតថាចំណូលរបស់ខ្ញុំមួយខែ1000ខ្ញុំសង$670នៅពេលដែលយើងរកទទួលទានទៅវាជួបបញ្ហាអញ្ចឹងយើងអាចទៅជែកជាមួយស្ថាប័នអត់ហ្នឹងចុះសងវិញសុំធ្វើការវិភាគសងវិញប្រាក់ឡើងវិញគេហៅ restructure ណាអាចកែសម្រួលវិញមកសង500មកសង400អញ្ចឹងទៅតាមលទ្ធភាពជាក់ស្ដែងកុំទៅខ្ចីលុយខាងឯកជនមកសងទៀតឬក៏ចេះតែខ្វះមុខទៅគេហៅខ្មែរយើងហៅកាប់ទំនប់ទប់ទំនប់ណាពិបាកក្នុងការសងខ្ចីខាងផ្សេងខ្ចីខាងនេះខ្ចីខាងនោះបុកចុះបុកឡើងវាធ្វើឲ្យយើងគ្រោះថ្នាក់នៅក្នុងការប្រើប្រាស់អនុទានអនុទានដូចថ្នាំពេទ្យអញ្ចឹងណាប្រើល្មមព្យាបាលជំងឺប្រើច្រើនពេកคล้ายទៅជាដូចថ្នាំពុលណាថ្នាំពេទ្យអាចคล้ายទៅជាថ្នាំពុលអាចធ្វើឲ្យយើងនឹងប៉ះពាល់ខ្លាំងថ្នាំពេទ្យប៉ះពាល់សុខភាពតែអនុទានអាចប៉ះពាល់ដល់ស្ថានភាពហិរញ្ញវត្ថុគ្រួសារមួយវិញទៀតលោកតាមបទពិសោធន៍របស់លោកដែលជាអ្នកនៅក្នុងវិស័យនឹងតែម្ដងថាតើអ្វីទៅជាមូលហេតុដែលបណ្ដាលឲ្យពួកគាត់ឈានទៅដល់ធ្លាក់ក្នុងអន្ទាក់នៃបំណុលវ៉ាន់ខបាទមានរឿងរ៉ាវច្រើនណាជាទូទៅមូលហេតុសំខាន់ហ្នឹងគឺចំណេះដឹងសំខាន់ណាស់ហើយចំណេះដឹងមិនមែនបានន័យថាគាត់រៀនខ្ពង់ខ្ពស់ទៅអត់คลายទៅជាអត់មានបំណុលវ៉ាន់កទេបានន័យថាគាត់មានចំណេះដឹងខ្ពង់ខ្ពស់ការកាត់បន្ថយបំណុលវ៉ាន់កនឹងបំណុលវ៉ាន់កវាមានតិចតួចណាហើយចំណេះដឹងសំខាន់មួយទៀតគេហៅចំណេះដឹងផ្នែកហិរញ្ញវត្ថុណា financial literacy ហ្នឹងកាលណាគាត់យល់គាត់ដឹងគាត់ជ្រួតជ្រាបពីរឿងហ្នឹងគាត់គិតដែរឧទាហរណ៍ថាគាត់ត្រូវការធ្វើអីគេអ្នកខ្លះមិនអីត្រូវការលុយហ្នឹងខ្ចីគេ20,000 30,000គិតថាសងបានតែបើអ្នកចេះ financial literacy គាត់នឹងវិភាគគាត់ថាយក20,000ឬក៏យក10,000ទៅរកធ្វើអីគេហើយធ្វើនឹងជោគជ័យដែរឬអត់ហើយត្រូវការអីគេខ្លះហើយមានហានិភ័យអីខ្លះនៅក្នុងការរកទទួលទានហ្នឹងខ្មែរយើងមួយចំនួនជាពិសេសប្រជាជននៅតាមជនបទមួយចំនួនតែងតែជួបប្រទះរឿងគេបោកឧទាហរណ៍ថាយកលុយទៅដាក់គេទៅគេឲ្យការប្រាក់ 2% 3% អញ្ចឹងណាបើខ្ចីពីធនាគារការប្រាក់ត្រឹម 0.ជាង%, 0.8 0.9 ទៅខាងនោះ 1-2% ក្នុងមួយខែអញ្ចឹងគាត់គិតថាចំណេញគាត់អត់ដឹងថាអាហ្នឹងគេបោកគាត់ឬក៏គេលុបលុនដោយសារមូលហេតុគាត់គិតចឹងដោយសារគាត់មានមូលដ្ឋានគ្រឹះនៃហិរញ្ញវត្ថុបើគាត់មានមូលដ្ឋានគ្រឹះហ្នឹងគាត់គិតថាហេបើធនាគារគេស្ថាប័នគេត្រឹមត្រូវគេរកទទួលទានទៅគេចំណេញបានតែបន្តិចហ្នឹងហើយចុះហេតុអីពួកទូចពួកវាចំណេញច្រើនមែនតែបើយើងអត់មានមូលដ្ឋានចំណេះដឹងហ្នឹងទេយើងគិតទៅយើងអាចលងហើយលងអស់ច្រើនណាស់ប្រជាពលរដ្ឋយើងណាហើយយើងចេះឆ្លើយថាមានអ្នកនេះបោកនោះបោកការដែលគេបោកយើងបានលុះត្រាតែយើងហ្នឹងវាលោភលន់ផងហើយយើងមិនសូវមានចំណេះដឹងផងមិនមែនចំណេះដឹងហ្នឹងយើងអាចអត់ចំណេះដឹងទៅសាងភ្លាមទេបើសិនបើគាត់ជាជំនាន់មុន
យើងមិនបានរៀនវាជាចំណែកមួយដែរតែយើងប្រឹងតទៀតទៅយើងប្រឹងសិក្សាពីធម្មតាការរៀនមិនចូលទៅសាលាណាសិក្សាពីសង្គមយើងសិក្សាពីមិត្តភ័ក្តិសិក្សាពីកន្លែងផ្សេងទៅក៏មានចំណេះដឹងដែរហើយតមកទៀតទៅបើយើងមានកូនចៅយើងបដោះបដាលគាត់ទៅបាទណាក្នុងគ្រួសារមួយបើសិនមានកូនមួយកូនពីរដែលគាត់មានចំណេះដឹងមូលដ្ឋានច្បាស់លាស់គាត់អាចលើកស្ទួយគ្រួសារនឹងបានហើយក៏អាចជួយគិតគ្រួសារនឹងបានដែរអញ្ចឹងបញ្ហាហ្នឹងវាលេងកើតទៀតមានទៀតហើយណាហើយបើសិនបើយើងអត់មានចំណេះដឹងទេអត់មានចំណេះដឹងមូលដ្ឋានទេអត់មានចំណេះដឹងហិរញ្ញវត្ថុទេយើងងាយស្រួលនឹងអាហ្នឹងងាយស្រួលហើយតែមួយទៀតនិយាយឲ្យត្រង់ទៅបើសិនបើយើងអត់មានអាហ្នឹងទេកុំលោភអូខេបាទកុំលោភអារឿងអញ្ចឹងណាបើឮថាអូតារ៉ូស៊ីដាក់នេះចំណេញណាកុំមកសោះថាយើងអត់ចេះទេយើងចេះតែមួយគត់អូខេធ្វើកសិកម្មធ្វើអីគេធ្វើស្រូវធ្វើស្រែយើងធ្វើសិប្បកម្មអីទូទៅណាយើងចេះតែប៉ុណ្ណឹងក្រៅពីហ្នឹងកុំធ្វើអ្វីដែលយើងអត់ចេះកុំធ្វើហើយបើសិនបើយើងអត់លោភទៅប្រហែលជាអត់ចាញ់បោកគេហើយក៏អត់ខ្លាយទៅជាដូចថ្មីហ្នឹងគេហៅមណលវ៉ាន់កនមួយភាគច្រើនហ្នឹងគឺមកពីលោភលន់ចឹងហ្នឹងវាជាចំណែកមួយមិនមែនបន្ទោសគាត់ទេណាគាត់មានបញ្ហាទៅបន្ទោសគាត់ទេក៏ប៉ុន្តែអាហ្នឹងមូលដ្ឋានគ្រឹះហ្នឹងហើយខ្ញុំឃើញអ្នកខ្លះចេះមកសួរថាអូមានខាងនេះគេថាធ្វើចេះទៅបានលុយច្រើនធ្វើចង់បានលុយច្រើនគ្មានអីលុយអាណាធ្លាក់ទៅលើមេឃមកទេណាក្រៅពីសមត្ថភាពរបស់យើងក្រៅពីចំណេះជំនាញរបស់យើងហ្នឹងបានតែក្រៅពីហ្នឹងអីស្រួលហ្នឹងគឺអត់បានដាច់ខាតសិតតែរឿងបោកប្រាស់ទាំងអស់អញ្ចឹងកុំទៅជឿគេតាមហ្នឹងទៅបានដែរណាអ្វីយើងចេះស្អីគេធ្វើប៉ុណ្ណឹងទៅយើងចេះរកទទួលទានតាមអាជីពយើងទូចតាចយើងធ្វើប៉ុណ្ណឹងរហូតទៅយើងរស់បានស្រួលហើយយើងគេចផុតពីអំណុលវ៉ាន់កហ្នឹងបាទលោកទូចតើយើងមានទិន្នន័យទេថាតើភេទនៃអ្នកដែលទទួលកម្ចីភាគច្រើនជាបរិសុទ្ធឬស្ត្រីថាតើគាត់ភាគច្រើនដែលធ្លាក់ទៅដល់បំណុលវ៉ាន់កនេះជាអ្នករកស៊ីឬក៏ពលរដ្ឋធម្មតានៅតាមទីជនបទនៅទីក្រុងបាទអរគុណតួលេខអត់ច្បាស់លាស់ទេហើយជារួមអ្នកខ្ចីលុយធម្មតានេះបើសិនបើអាជីវកម្មទូចតាចអាជីវកម្មតូចៗគេហៅ small micro SME ហ្នឹងភាគច្រើនគឺស្ត្រីអូខេហើយតែរៀងធំបន្តិច corporate ភាគច្រើនអាចប្រុសដែរតែថាភាគច្រើនភាគតិចហ្នឹងមិនមែនមកថា55 45 53 47 48ណាវាអំសងគ្នាទេណាហើយជារួមអ្នកដែលនៅមានចំណេះដឹងអ្នកខ្ចីធំហ្នឹងគាត់មិនដែលទៅជា over indebted ទេកម្រណាកម្រមែនទែនច្រើនអ្នកនៅតាមជនបទហើយគាត់គ្រួសារចំណេះជំនាញតិចតួចអញ្ចឹងទៅគាត់ភាគច្រើន over indebted ហ្នឹងណាគាត់តែងតែខ្ចីអញ្ចឹងហើយបានសមាគមធនាគារនិងសមាគមមីក្រូហិរញ្ញវត្ថុអ្នកធំអ្នកខ្ចីលុយ2លាន3លាន5លានខ្ចីមួយ account ខ្ចីទៅអត់អីអូអញ្ចឹងខ្ចីមួយខ្ចីទៅអត់អីដែលដឹងតែបើអ្នកខ្ចីលុយត្រឹម$20000វិញខ្ចីតែ3 account ផុតពី3 account 3កណនីលេខឲ្យខ្ចីហើយដោយសារគាត់គិតថាអ្នកដែលខ្ចីលុយទូចហ្នឹងភាគច្រើនងាយរងគ្រោះដោយសារបញ្ហាអន្តទានហ្នឹងមួយទៀតដែរសមាគមធនាគារនិងសមាគមមីក្រូហិរញ្ញវត្ថុក៏ធ្វើដែរគាត់បង្កើតស្តង់ដារកិច្ចសន្យាមួយត្រឹមលុយ$50000ដែរហើយដោយសារគិតថាអ្នកខ្ចី$50000គាត់ក៏មិនសូវ expert ខាងអានខាងអីណាទេហើយបើសិនខ្ចីស្ថាប័ន A អក្សររបស់គាត់កិច្ចសន្យារបស់គាត់ទម្រង់ A ខ្ចីស្ថាប័ន B ទម្រង់ B គាត់វិញហើយអញ្ចឹងយើងធ្វើស្តង់ដារមួយទៅគឺដូចគ្នាលក្ខខណ្ឌដូចគ្នាបញ្យល់ដូចគ្នាខ្ចីតែ3ដងគឺយល់ច្បាស់មកកិច្ចសន្យាបាទមួយទីពាក់ព័ន្ធទៅនឹងការទទួលកម្ចីដ៏មានការទទួលត្រូវចង់ដឹងថាសម្រាប់ទាំងសមាគមធនាគារដូចជាធនាគាររបស់លោកតែម្ដងនិងសមាគមមីក្រូហិរញ្ញវត្ថុថាយើងគួរតែសហការគ្នារបៀបណាដើម្បីបដិសនៅចំណេះដឹងផ្នែកហិរញ្ញវត្ថុដោយលើកឡើងពីខាងដើមជារួមខាងធនាគារធ្វើការច្រើនណាសមាគមធនាគារធ្វើការច្រើនមែនទែនខ្ញុំចាំអត់អស់ទេតែគាត់ធ្វើតាំងពីការទៅតាមសហគមន៍មួយធ្វើស្តង់ដារកិច្ចសន្យាធ្វើចំណេះដឹងហិរញ្ញវត្ថុគេហៅគេ Financial Street ហើយគេធ្វើ media មួយចំនួនប្រហាត់ប្រហាញហើយចូលរួមជាមួយធនាគារជាតិនៃកម្ពុជាតាមគេហៅប្រហែលជាហិរញ្ញវត្ថុតាមតំបន់ណាតាមស្រុកហើយយើងហៅអាជ្ញាធរមូលដ្ឋានហៅប្រជាពលរដ្ឋចូលរួមទៅជែកអញ្ចឹងរឿងទាំងអស់ហ្នឹងត្រូវការបញ្យល់ច្រើនហើយធនាគារជាតិគាត់យកចំណេះដឹងហិរញ្ញវត្ថុហ្នឹងទៅភ្ជាប់ជាមួយកម្មវិធីសិក្សាក្មេងៗនៅបឋមសិក្សានៅមធ្យមសិក្សារហូតដល់ថ្នាក់ទី12ហ្នឹងដើម្បីឲ្យគាត់ចេះអាហ្នឹងបើសិនបើគាត់មានមូលដ្ឋាននឹងច្បាស់លាស់ហើយគាត់អាចយកអាហ្នឹងទៅណែនាំទៅក្រុមគ្រួសារប្រទេសយើងត្រូវការវឹកវើគាត់ថែមយើងត្រូវការបញ្យល់គាត់ថែមដោយសារមិនមែនថាប្រទេសយើងកំពុងអភិវឌ្ឍអញ្ចឹងទៅយើងមនុស្សបញ្ហាច្រើនទេដោយសារយើងទៅអភិវឌ្ឍបានន័យថារឿងថ្មីវាកើតឡើងហើយកាលមុន
យើងនៅក្រធម្មតាមិនសូវបានជួបរឿងចឹងទេណាដល់ពេលយើងជួបអភិវឌ្ឍទៅយើងជួបរឿងរ៉ាវច្រើនអញ្ចឹងយើងត្រូវការពេលវេលាច្រើនដើម្បីបរៀនពួកគាត់ហើយគិតថាក្មេងៗជំនាន់ក្រោយយ៉ាង generation អាចគាត់ងាយស្រួលចាប់បានច្រើនជាងអញ្ចឹងមិនមែនថាចាស់អត់បានទេចាស់ក៏គាត់ស្រួលដែរក៏តែគាត់ប្រកែតាមវ័យរបស់គាត់តាមអាយុកាលរបស់គាត់សម័យនោះណាតែសម័យក្រោយក្មេងៗគាត់រៀនលឿនជាងយើងហើយគាត់ងាយចាប់បានដោយរឿង digital live ចឹងណាបាទរឿង digital live រឿងស្អីផ្សេងសូម្បីតែខ្ញុំប៉ុណ្ណឹងក៏ដោយខ្ញុំរឿង digital live ក៏ចាញ់កូនក្មេងៗគាត់ឆ្លាតជាងខ្ញុំគាត់ឆ្លាតហើយចាញ់សិក្សាច្រើនជាងខ្ញុំបានណាហើយល្មមខ្ញុំត្រូវសួរគាត់អានឹងធ្វើម៉េចអានឹងធ្វើម៉េចមិនដឹងណាអូខេមួយវិញទៀតពាក់ព័ន្ធទៅនឹងការដែលយើងបានធ្វើពាក់ព័ន្ធនឹងការបណ្ដុះបណ្ដាលទៅលើផ្នែកហិរញ្ញវត្ថុfinancial literacy ហ្នឹងចង់ដឹងពាក់ព័ន្ធទៅនឹងអរិយាប័ត្រនៃការសងត្រឡប់របស់ពួកគាត់វិញទៅពេលដែលគាត់បានឆ្លងកាត់វគ្គហ្នឹងថាលោកអាចវិតម្លៃបានទេថាការសងត្រឡប់របស់គាត់មានភាពល្អប្រសើរជាងមុនទេឬក៏យ៉ាងណាបាទឥឡូវ sector ទាំងមូលនេះមិនមែនតាក់ទងរឿង financial literacy ទេតាក់ទងទៅនឹងរឿងសេដ្ឋកិច្ចទាំងមូលណាអូខេបាទអញ្ចឹងសញ្ញាណនៃការរីកចម្រើន NPL ឬក៏អត្រាសងអត់ទៀងនេះវាកើនឡើងនៅតែកើនដែរទេនៅតែមិនដល់ថ្នាក់ណាស់ណាដល់ថ្នាក់យើងការសន្នទេណាដោយសារយើងមើលរឿងរ៉ាវបន្ទាប់ពី COVID មកយើងមានបញ្ហាសេដ្ឋកិច្ចមួយចំនួនបន្ទាប់ពីបញ្ហាសេដ្ឋកិច្ចមួយចំនួនមកយើងចូលដល់ពន្ធអាមេរិកបាទបន្ទាប់ពន្ធអាមេរិកមិនទាន់បានដោះពន្ធអាមេរិកមកផងស្រាប់តែមានចំនួនព្រំដែនអញ្ចឹងណាអញ្ចឹងបញ្ហាផ្ទួននៃធ្វើឲ្យសេដ្ឋកិច្ចមិនមែនតែស្រុកខ្មែរណានៅទូទាំងពិភពលោកនោះគាត់ជួបបញ្ហានឹងដែរណាការកូវីដហើយភ្លាមយើងគិតទៅកូវីដចប់ហើយចាប់ពីកូវីដសង្គ្រាមរុស្ស៊ីអ៊ុយក្រែនសង្គ្រាមមជ្ឈិមបូព៌ាអញ្ចឹងទៅប្រេងឡើងថ្លៃបន្តណាអញ្ចឹងបើខ្ញុំចេះតែប្រកាសប្រាប់បុគ្គលិករបស់ខ្ញុំថាធនាគារយើងមានអាយុ12ឆ្នាំហើយធនាគារប្រៃសណីកម្ពុជាអាយុ12ចូលដល់13ឆ្នាំហើយក៏ប៉ុន្តែយើងរស់នៅសុខសប្បាយមកតា7ឆ្នាំឯង5ឆ្នាំចុងក្រោយហ្នឹងគឺដាប់ខ្លួនទៀត5ឆ្នាំចុងក្រោយតាំងពីឆ្នាំ2020មកគឺមានរឿងរហូតក៏ប៉ុន្តែយើងនៅតែរស់រាននៅក្នុងផលវិបាកនៅក្នុងពេលវេលាដ៏លំបាកហ្នឹងអញ្ចឹងជារួមជីវិតចឹងហើយណាអញ្ចឹងសេដ្ឋកិច្ចអ្នកសងប្រាក់ក៏ចឹងដែរហើយយើងបានបរៀនគាត់វាជាចំណែកមួយជួយកាត់បន្ថយដែរក៏ប៉ុន្តែដោយសារបញ្ហាសេដ្ឋកិច្ចហ្នឹងធ្វើឲ្យ NPL ឬក៏អត្រាយឺតយ៉ាវមិនបានសងនោះវាចេះតែកើនឡើងតែសង្ឃឹមថាខ្ញុំគិតកាលមុនថាឆ្នាំ2025អាចល្អប្រសើររៀបនឹងល្អទៅហើយហ្នឹងមានរឿងរ៉ាវអីទួនមកទៀតណាហើយអញ្ចឹងមកទៀតទៅយើងគិតថាឥឡូវយើងយុទ្ធសាស្ត្ររដ្ឋាភិបាលរក្សាសន្តិភាពអីចឹងទៅយើងពង្រឹងទំនាក់ទំនងល្អជាតិនិងអន្តរជាតិចឹងទៅគិតថាយើងអាចស្ងប់នៅក្នុងឆ្នាំ2026នេះទៅហើយអញ្ចឹងទៅយើងគិតថាសេដ្ឋកិច្ចយើងអាចនឹងរីកចម្រើនមកហើយថ្មីនេះខ្ញុំទៅខាងសៀមរាបខាងអីនោះខ្ញុំឃើញទេសចរច្រើនមែនទែនអូបាទក្នុងការចំនួនជាមួយថៃវាជាឱកាសរបស់យើងដែរណាកាលមុនប្រជាជនពិភពលោកគេអត់សូវស្គាល់ហ្មងគេស្គាល់ថៃបាទស្គាល់ថៃច្រើនជាងហើយមកថៃហ្នឹងថៃចេះតែlobby ភាសាថា lobby ចេះតែនិយាយយកល្អខ្លួនឯងទៅហើយអ្នកខ្លះមួយចំនួនទៅគាត់ enjoy នៅថៃនឹងហើយគាត់រីករាយនៅថៃហ្នឹងក៏ភ្លេចទៅដល់ពេលមានបញ្ហាទៅយើងសាធារណជនឬក៏ពិភពលោកគេស្គាល់យើងបានច្រើនអញ្ចឹងខ្ញុំមើលអង្គរវត្តកាលពីសប្តាហ៍នេះចុងសប្តាហ៍នេះមើលទៅអូមនុស្សច្រើនមែនទែនហើយមើលទៅសិតតែពួកអឺរ៉ុបក៏មានខាងជប៉ុនក៏មានខាងកូរ៉េក៏មានអញ្ចឹងទៅជែកជាមួយគាត់ទៅបញ្យល់សួរគាត់ទៅសួរហេតុអីហ្នឹងគាត់គឺគេថាតគ្នាថាអូនៅមកស្រុកខ្មែរអីល្អប្រជាជនរស់រាយអញ្ចឹងណាវាជាចំណែកមួយដែរវាមិនទាំងអស់ណាវាជាចំណែកមួយជួយដែរអញ្ចឹងគិតថាចំនួនទេសចរយើងអាចរីកចម្រើនហើយអ្នកដែលរកទទួលទាននៅសៀមរាបជាពិសេសណាអាចគាត់រីកចម្រើនឆាប់ហើយអញ្ចឹងទៅដល់ពេលកាលណាចំណុចមួយវាល្អវារសាត់វាពំនាំល្អហ្នឹងមកទូទាំងប្រទេសយើងបាទលោកមានប្រសាសន៍ពីខាងដើមពាក់ព័ន្ធទៅនឹងអតិថិជនដែលគាត់ខ្ចីពីស្ថាប័ន3ស្ថាប័នអីចឹងទៅថាយើងមានយុទ្ធសាស្ត្របែបណាដើម្បីធានាថាការដែលគាត់សងត្រឡប់មកវិញគឺមិនមានបញ្ហាជារួមគឺដូចខ្ញុំទៅជ័យថាគ្រឹះស្ថានផ្លូវការគឺគាត់ខ្ចីស្ថាប័នមួយប្រហែលប្រាក់ចំណូលគាត់នៅសល់$1000ចំណូលគាត់បានន័យថាគាត់ដកចំណាយអស់ទៅនៅសល់ net ចំណូលរបស់គាត់គឺចំណូលសុទ្ធរបស់គាត់គឺ1000អញ្ចឹងគាត់សងបាន
$670 maximum អូខេ ណា670ឬក៏675ឬក៏650 maximum អញ្ចឹងបើគាត់ខ្ចីស្ថាប័នមួយសង200អញ្ចឹងស្ថាប័នមួយទៀតគាត់អាចឲ្យខ្ចីបានទៀតណាឲ្យខ្ចីបានទៀតរហូតដល់គាត់សងរហូតទូទៅនឹងរហូតដល់$670 បាទបាទអាហ្នឹងអញ្ចឹងហើយបើគាត់ថាខ្ញុំសល់1000ខ្ញុំចង់ខ្ចីទៅមកឲ្យសងដល់1000អញ្ចឹងអត់បានទេ អត់បានទេ អត់បានទេខាតអញ្ចឹងបើខ្ចីគ្រឹះស្ថានដែលមានផ្លូវការហ្នឹងការបំណុលវ៉ាន់កហ្នឹងគឺត្រូវបានដាក់សៀលដាក់បតិចបាត់ហើយមិនងាយទេណាមិនងាយទេក៏ប៉ុន្តែដោយសារគាត់ភាគច្រើនខ្ចីគេឲ្យសងត្រឹម670ខ្ចីមិនបានរត់ទៅខ្ចីឯកជនហើយឆ្លើយថាអូធនាគារគេខ្ចីសងសោះគេខ្ចីឲ្យការប្រាក់សោះឲ្យគេខ្ចីឲ្យណាអាហ្នឹងវាធ្វើឲ្យគាត់កាយជាបំណុលវ៉ាន់កអញ្ចឹងធនាគារគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងគឺការពារអតិថិជនបាទជៀសវាងអតិថិជនគាត់ខ្ចីទៅរកស៊ីទៅវាខាតទៅវាធ្វើឲ្យប៉ះពាល់ដល់ធនាគារជាទូទៅធនាគារតែឃើញអតិថិជនខ្ចីរកទទួលទានជោគជ័យសប្បាយចិត្តណាបាទមើលសប្បាយចិត្តអត់មានទៅគិតអីមិនក៏ខ្ចីលុយអញសងការប្រាក់អញតិចសោះមិនក៏រកស៊ីចំណេញបានច្រើនអញ្ចឹងឯងឲ្យតែគេយកទៅជោគជ័យគឺសប្បាយចិត្តហើយបើសិនបើគេរកទៅបរាជ័យឬក៏រកទៅអត់ចំណេញចាប់ផ្ដើមមានអារម្មណ៍គិតអាចប៉ះពាល់ដល់ធនាគារប៉ះពាល់ដល់ការសងត្រឡប់នឹងជាធនាគារណាអញ្ចឹងជារួមជាសិលធម៌របស់ធនាគារគឺមិនឲ្យអតិថិជននឹងបំណុលវ៉ាន់កទេតែគាត់ចេះតែប្រើខុសប្រព័ន្ធប្រើនៅក្រៅអញ្ចឹងទៅมันធ្វើឲ្យលើសវ៉ាន់កមួយវិញទៀតចង់ដឹងថាតើនៅក្នុងវិស័យហិរញ្ញវត្ថុទាំងមូលតែម្ដងដូចជាដាច់ដライគឺធនាគារប្រេសនីយើងមានប្រើប្រាស់បច្ចេកវិទ្យាអីដើម្បីជាសារដាស់តឿនដោយតាមទូរស័ព្ទឬមាន platform អីដែលថាដើម្បីជាសារដាស់តឿនពួកគាត់ឲ្យថាខ្ចីត្រូវមានការទទួលត្រូវដល់ពេលសងអញ្ចឹងទៅបាទជារួមធនាគារសឹងទាំងអស់ធនាគារណាក៏មានដែរណាអូខេនៅក្នុងកាលវិភាគសងប្រាក់របស់គាត់មកថ្ងៃទី15នៅពេលដល់ថ្ងៃទី15មុនថ្ងៃទី15ហ្នឹងខាងធនាគារគេមាន message មួយទៅតាមបាទយើង alert ទៅគាត់ប្រាប់ថាជម្រាបសួរអ៊ំពូមីងអញ្ចឹងណាថ្ងៃទីប៉ុណ្ណេះសងប្រាក់អញ្ចឹងគ្រាន់តែ remind គាត់ប៉ុណ្្នឹងដែរណាក៏ remind គាត់ប៉ុណ្្នឹងជាទូទៅគេមានគ្រប់ធនាគារភាគច្រើនណាមិនសឹងទាំងអស់គេមាន remind អញ្ចឹង remind តាម digital line ដើម្បីរំលឹកគាត់អញ្ចឹងការរំលឹកបែបហ្នឹងឲ្យធ្វើឲ្យគាត់ហ្នឹងជួនកាលគាត់ភ្លេចខ្លួនណាតែតែម្ដងពីរដងគាត់ចាំធម្មតាកាលភាគធនាគារបើឲ្យសង18វាអត់មានចេញទៅ20 18 19 18 19ហ្នឹងតាមថ្ងៃតាមថ្ងៃធនាគារចុះឡើងហ្នឹងបើ18ហ្នឹងវាចាំថ្ងៃ holiday គេអាចលើកមកមុខតិចទៅគេដល់ចិត្តដល់ថ្ងៃគេចេញ message ទៅ alert ហ្នឹងអញ្ចឹងអាហ្នឹងជួយគាត់ខ្លះដែរអូខេពាក់ព័ន្ធទៅនឹងការខ្ចីដែលមានការទទួលត្រូវនេះដែរតើកន្លងមកយើងមានជាវគ្គបណ្ដុះបណ្ដាលដើម្បីបរិងគាត់ទៅថាអនុទានមិនមែនជាអំណោយទេវតាប្រទានទេអញ្ចឹងគាត់ខ្ចីត្រូវតែមានសងទៅវិញតើយើងមានដែរធ្វើអីជាវគ្គបណ្ដុះបណ្ដាលអីត្រង់ត្រីនឹងធនាគារធ្វើតាំងដើម20-30ឆ្នាំមុនហ្នឹងណាអំដល់ឥឡូវគេធ្វើដែរអាហ្នឹងគេហៅបណ្ដុះវិន័យអនុទានបាទបណ្ដុះវិន័យអនុទានគេខ្ចីធ្វើតាំងដើមឥឡូវខ្ចីយ៉ាងណានៅខាងធនាគារមួយចំនួនភាគច្រើនណាធនាគារគេធ្វើ3វគ្គបាទមន្ត្រីអនុទានចុះទៅជួបអតិថិជនហ្នឹងគាត់ខ្ចីកាលសម័យមុនខ្ចីបើន័យតែគេចុះទៅជួបគាត់តាមភូមិហ្នឹងក៏ដាក់ពាក្យមកខ្ចីចឹងដែរឬក៏គេ call ហៅគេហើយដល់ពេលឥឡូវក៏ដាក់ពាក្យតាម digital line តាមណាក៏ដែរតាមមិត្តភ័ក្តិតាមណាក៏ដោយតែគាត់ថាខ្ចីលុយអញ្ចឹងមន្ត្រីអនុទានចុះទៅជួបអូខេដល់ពេលចុះទៅជួបគេនឹងបញ្យល់ប្រាប់ថាខ្ចីអនុទានខ្ចីធនាគារខ្ចីប្រហែល 1000 អញ្ចឹងទៅសង 1000 មួយខែអញ្ចឹងទៅត្រូវទៅសងឲ្យទៀងក្នុង 1000 ហ្នឹងការប្រាក់ប្រមាណអីប្រមាណប្រាក់ពិន័យប្រមាណអាហ្នឹងគេបញ្យល់ឲ្យយល់ហើយករណីដែលគាត់ខ្ចីហ្នឹងគេត្រូវផ្តិតមេដៃមួយទៀតប្រើថាគាត់ឯកភាពឲ្យរាយការណ៍ឬក៏ពីប្រតិបត្តិការឬក៏ប្រវត្តិរបស់គាត់នៅក្នុង CBC បាទអាហ្នឹង Credit Bureau Cambodia ហ្នឹងគេឲ្យ record អាហ្នឹងទាំងអស់អញ្ចឹងហើយតទៅទៀតក៏គេប្រាប់ទៀតថាប្រសិនបើយឺតហ្នឹងគេខាងធនាគារនឹង call ទៅរកគាត់គេនឹងចុះទៅដល់ផ្ទះរបស់គាត់ឬក៏អីគាត់អាហ្នឹងសិតតែប្រាប់មុនទាំងអស់បាទជៀសវាងហើយគេប្រាប់ទៀតថាករណីដែលគាត់យឺតធនាគារត្រូវយកទី1ប្រាក់ពិន័យទី2ការប្រាក់ទី3ប្រាក់ដើមអញ្ចឹងទៅអាហ្នឹងសិតតែបញ្យល់អញ្ចឹងទាំងអស់ហើយអញ្ចឹងទៅវាអាចជាលក្ខខណ្ឌនៅក្នុងការយល់អាហ្នឹងគេហៅថាបដោះវិន័យអនុទានហើយតមកទៀតបដោះវិន័យបានន័យថាយើងនិយាយលក្ខខណ្ឌអនុទាន term condition នៅក្នុងការខ្ចីតមកទៀតនៅពេល CEO និយាយចប់ទៅហើយដើម្បីបញ្ជាក់ថាមន្ត្រីអនុទានធ្វើត្រឹមត្រូវមានប្រធានរបស់គេហៅ supervisor ឬក៏ថ្នាក់គ្រប់គ្រងរបស់មន្ត្រីនេះគេទៅ verify ទៀតទៅមើលគាត់នឹងរកបាន 1000 នឹងមែនអត់ business គាត់ដូច CEO គាត់ត្រានឹងអត់មានចំនួន1 2 3យ៉ាងអត់ហើយ1000ចឹងមែនអត់ហើយតែជ័យគាត់សងបាន700នឹងមែនអត់គាត់សងបាន670នឹងអត់គាត់សងបានប៉ុណ្ណេះមែនអត់ហើយគាត់សងនឹងប៉ះសិនហើយគេសួរទៀតគេថា
ជុំបើមានបញ្ហាអីកើតឡើងតើអាចមានលុយមកពីណាសងទៀតគាត់ថាអូសល់របស់គាត់មិនមែនចំណេញប៉ុណ្ណឹងគាត់សល់ពីនេះសល់ពីនោះគាត់បញ្យល់យើងហៅ clarify ឬបញ្ជាក់ជាមួយគ្នាច្បាស់លាស់ បាទបាទ ចាប់អានឹងរួចទៅហើយ បាទ ដាក់ប្រចាំអីគេប្លង់ភូមិប្លង់ដីប្លង់ផ្ទះតម្លៃសរុបខាងក្រុមការងារវាយតម្លៃចេញ $10,000 ហើយគាត់នឹងប្រកាយថាដីខ្ញុំ$15,000ថាអត់ទេ$15,000ក៏តែក្រុមគេវាយតម្លៃលក់ដោយបង្ខំគឺបាន$10,000អញ្ចឹងបងអាចខ្ចីលុយបាន$7,000អញ្ចឹងទៅសងប៉ុណ្ណេះទៅអានឹងគេបញ្ជាក់ច្បាស់នៅពេលដែលថ្ងៃហ្នឹងមកបើកប្រាក់ប្រាក់ណាគេត្រូវបញ្ជាក់ម្ដងទៀតថាលុយដែលបងខ្ចីហ្នឹងគឺប្រហែល$7,000 $7,000បងដាក់ហ្នឹងប្លង់ហ្នឹងគឺ2ប្លង់ឬក៏3ប្លង់ហើយប្លង់បងហ្នឹងត្រូវបានចុះបន្ទុកនៅមន្ទីរសុរិយោដីដើម្បីធានាថាបងអាចដាក់ទ្រព្យនឹងធានាហើយនៅពេលសងប្រាក់គឺនេះកាលវិភាគសងប្រាក់គេ print កាលវិភាគសងប្រាក់ហ្នឹងឲ្យអតិថិជនផ្តិតមេដៃលើកាលវិភាគនោះទៀតហើយគេបញ្យល់ថាថ្ងៃទីប្រហែលដល់ថ្ងៃ18ថ្ងៃសងថ្ងៃនេះថ្ងៃ18បងសងចំនួនប៉ុណ្ណេះថ្ងៃ18ខែក្រោយសងប៉ុណ្ណេះសងលើកទី1ប៉ុណ្ណេះរហូតដល់សងចប់ហើយគេបញ្យល់អត្រាការប្រាក់គេបញ្យល់អត្រាពិន័យនៅក្នុងកាលវិភាគហ្នឹងគឺបញ្ជាក់ច្បាស់ហើយនៅក្នុងកិច្ចសន្យាទៅសេប្រាប់តាមហ្នឹងអញ្ចឹងកលៈទី1មន្ត្រីអន្តៀនចុះទៅជួបបញ្យល់គណនាលទ្ធភាពសងប្រធានឬក៏ supervisor របស់មន្ត្រីអន្តៀនចុះទៅ verify ព័ត៌មានទាំងអស់របស់មន្ត្រីអន្តៀនហ្នឹងដើម្បីបញ្ជាក់ថាព័ត៌មានដែលផ្ដល់មកហ្នឹងត្រឹមត្រូវតមកទៀតនៅពេលដែលគាត់មកបើកលុយខាងក្នុងបុគ្គលិកយើងមានបេឡាមានខាងប្រតិបត្តិការខាង account ហ្នឹងទៅជែកគ្នារឿងប្លង់ដែលគាត់កាន់មកពួកអីមិនមាន CO ណាការដែលគាត់កាន់ប្លង់មកគាត់កាន់ document មកឲ្យគេបញ្យល់ថាដាក់ប្លង់2ខ្ចីប្រហែល$17,000ខ្ចីហ្នឹងគឺអត់មានអស់កម្រៃផ្សេងទេថ្លៃកំចុងថ្លៃផ្សេងអត់មានទេគេត្រូវបញ្ជាក់អានឹងឲ្យច្បាស់លាស់គាត់ណាបញ្ជាក់អានឹងអស់ហើយដើម្បីជៀសវាងនៅក្នុងធនាគារគឺអារឿងស៊ីលុយស៊ីកាក់ហ្នឹងគឺជារឿង sensitive បំផុតគឺមន្ត្រីអន្តទានហ្នឹងទាលុយអតិជនអញ្ចឹងខាងក្នុងត្រូវតែ verify មកអតិជនថាខ្ចីហ្នឹងត្រូវប្រកាសថាគឺអត់អស់អីទាំងអស់អញ្ចឹងអាហ្នឹងក៏សិតតែជាលក្ខខណ្ឌនៅក្នុងការទៅជែកជាមួយអតិជនទាំងអស់អញ្ចឹងយើងមើល flow នីតិវិធីឬក៏ដំណើរការហ្នឹងវាមិនងាយរឿងរ៉ាវហ្នឹងវាកើតទៅជាលើសលប់ទេណាបើសិនបើយើងសហការទាំងគូភាគីនឹងឲ្យស្មើភាពគ្នាជៀសវាងដែលឲ្យថាគាត់លាក់ខ្លះចឹងទៅគាត់កុហកខ្លះចឹងទៅគាត់ប្រលើសខ្លះចឹងទៅមន្ត្រីអន្តទានយើងមួយចំនួននោះវាក្មេងដែរទៅវាស្ទើរដែរចឹងទៅណាហើយវាធ្វើការមួយចំនួនទៅអាចមិនសូវយកចិត្តទុកដាក់វាមានចន្លោះប្រហោងនឹងតែទោះបីយើងចន្លោះប្រហោងប៉ុណ្ណឹងក៏ដោយវានៅពេលថាលទ្ធភាពដែលមានកំហុសឆ្គងវាតិចតួចមែនទែនជារួមតែលើកលែងតែអាចគាត់ទៅរកខ្ចីពីខាងក្រៅមកអាហ្នឹងវាជាហេតុផលមួយយើងអាចទុកបានបាទមានសំណួរមួយទៀតដែលភាគច្រើនសាធារណជនអាចនឹងចោទសួរដែរគឺពាក់ព័ន្ធទៅនឹងការដែលដូចបងលើកឡើងពាក់ព័ន្ធនឹងការខូច CBC ចុះឈ្មោះ CBC ជាដើមតើក្នុងនាមជាអតិថិជនមួយដែលគាត់មានបញ្ហាអញ្ចឹងតើគាត់គួរដោះស្រាយយ៉ាងណាដើម្បីឲ្យឈ្មោះគាត់រួចពី CBC អាចមានប្រវត្តិមកល្អឲ្យឡើងវិញដើម្បីខ្ចីបាន CBC ក៏មិនចេះខូចគាត់ខូចតែយើងដែរ CBC មិនខូចយើងហ្នឹងណាបើយើងអត់សង CBC គាត់ថតអត់សងបើយើងសងចប់ CBC ថាសងចប់ឧទាហរណ៍ថាគាត់ធ្លាប់យឺត3ខែអញ្ចឹងគេអញ្ចឹងយឺត3ខែគេកត់ថាយឺត3ខែអា3ខែចុងក្រោយគាត់សងទៀងគេកត់ថាសងទៀងតែប៉ុណ្្នឹងតែមានអីហើយអញ្ចឹងចង់ឲ្យកុំឲ្យខូច CBC ឬក៏កុំឲ្យប្រវត្តិនៅក្នុង CBC ហ្នឹងចេញមកកត់ថាយើងអត់ល្អអញ្ចឹងយើងត្រូវសងឲ្យទៀងមកវិញកត់ល្អអ្នកខ្លះសួរថាចុះខូច CBC ធនាគារអត់ឲ្យបាទអញ្ចឹងមិនមែនអញ្ចឹងទេធនាគារខ្លះក៏គាត់ឲ្យតែគាត់មើលហេតុផលនៃការខូច CBC ថ្ងៃនោះគាត់មានធរៈអីផ្សេងគាត់រកទទួលទានគាត់ជួបធរៈអីផ្សេងហើយក្រោយពី3ខែហ្នឹងគាត់ចប់ធរៈហ្នឹង6ខែគាត់មកគាត់សងទៀងទាត់គេមានគេឲ្យធម្មតាណាតែបើគាត់មើលទៅ business របស់គាត់ធម្មតាស្អីធម្មតាស្រាប់តែសងអត់ទៀងសងអីរហូតអញ្ចឹងទៅគាត់មានចេតនាមិនល្អអញ្ចឹងទៅអាហ្នឹងជារឿងផ្សេងអាហ្នឹងអាចធនាគារគេ CBC គាត់កត់ប្រវត្តិគាត់សូពីអត្តចរិតថាយើងសងមិនប្រវត្តិយើងថាមិនតែមិនបង្ហាញយើង 100% ណាអញ្ចឹងយើងអាហ្នឹងអាចជួយវិភាគខ្លះដែរមើលធនាគារយើង 100% ត្រង់ចំណុចហ្នឹងអញ្ចឹងតើ CBC ហ្នឹងសម្រាប់បងដែលជាខាងធនាគារតែម្ដងយើងយក reference កម្រិតណាដែររបាយការណ៍ពី CBC ទេ CBC យក reference មិនកម្រិតណាបើថា CBC ខូចត្រូវរកហេតុផលថាម៉េចឧទាហរណ៍គាត់ថាថ្ងៃហ្នឹងគាត់មានហេតុផលច្បាស់លាស់គាត់មានគ្រោះថ្នាក់កូនគាត់ជួបគ្រោះថ្នាក់អញ្ចឹងទៅគាត់យឺតតបមកគ្រោះថ្នាក់គាត់ត្រូវព្យាបាលគាត់ត្រូវពេទ្យយើងមើលទៅមាន support ហេតុផលអញ្ចឹងមែនអញ្ចឹងយើងអូខេហើយសួរថាយក CBC កម្រិតណាតែ CBC របាយការណ៍គេគឺជាក់ស្ដែងគឺជាក់ស្ដែងអាហ្នឹង
តែបើសិនបើយើងមានហេតុផលហ្នឹងយើងទៅសេគេហៅទៅសេហេតុផលទៅដើម្បីកែថាគាត់ហ្នឹងតាមពិតមនុស្សល្អទេគាត់មិនចេតនាអាក្រក់អីទេអញ្ចឹងណាតែអ្នកខ្លះថាអត់ទេ CBC គាត់ខុសបើ CBC គាត់ខុសគាត់ទៅរកផុសតាំងមកដើម្បីទៅប្តឹង CBC ឬក៏ប្តឹងជាមួយស្ថាប័នហ្នឹងថាមិនបានគាត់បោះគាត់ខុសអញ្ចឹងគាត់រកផុសតាំងគេកែវិញគេកែសម្រួលអត់អីណាជាទូទៅ CBC យើងការមាន error ដែរមិនអត់ទេតែវាមិនវាតិចមែនតើអាចទេលោកគណៈយុពាក់ព័ន្ធទៅនឹងដោយសារឥឡូវនេះយើងឃើញថាទាំងស្ថាប័នធនាគារទាំងស្ថាប័នមីក្រូហិរញ្ញវត្ថុមានការកើនឡើងនេះថារីកចម្រើនច្រើនទាំងចំនួនទាំងបរិមាណជាដើមពាក់ព័ន្ធនឹងការប្រកួតប្រជែងក្នុងវិស័យនឹងស្ថាប័នមួយទៅស្ថាប័នមួយអាចទាញឲ្យសាធារណជនទៅមានបំណុលនេះថាខ្ចីច្រើនស្ថាប័នបានដែរទេដោយសារស្ថាប័ននោះខ្ចីឡើងខ្ញុំទៅខ្ញុំឲ្យប៉ុណ្ណេះអញ្ចឹងបងបាទអូមិនអញ្ចឹងទេមិនទេមិនអញ្ចឹងទេណាជាទូទៅអ្នកដែលមានវិជ្ជាជីវៈបាទមិនប្រកបមិនប្រកួតគ្នាដោយអត់វិជ្ជាជីវៈអញ្ចឹងទេណាគាត់មានផ្លូវរបស់គាត់រស់រៀងខ្លួនដែរស្ថាប័នល្អច្រើនគឺធ្វើឲ្យអ្នកប្រើប្រាស់ហ្នឹងគឺមានឱកាសច្រើននៅក្នុងការជ្រើសរើសកាលមុនគាត់មានធនាគារតែ3បាទគាត់មិនពេញចិត្តសេវាកម្មធនាគារ A គាត់រត់មក B ខ្ចីមិនពេញចិត្តនឹង B រត់ទៅ C អស់ជំរើសឥឡូវគាត់មានធនាគារ10មានធនាគារ20អញ្ចឹងអ្នកដែលផ្ដល់សេវាទាំងអស់ត្រូវតែយកចិត្តអតិជនត្រូវតែយកចិត្តអតិជនណាតែមិនមែនយកចិត្តរហូតដល់ spoil ឬក៏ដល់ធ្វើអតិជននឹងខូចទេណាយើងត្រូវតែយកចិត្តបែបវិជ្ជាជីវៈបើដូចខ្ញុំឧទាហរណ៍ដំបូងអញ្ចឹងថាអ្នកវិជ្ជាជីវៈពិតប្រាកដគាត់ខ្ចីប៉ុណ្ណាគឺឲ្យតែប៉ុណ្្នឹងឯងលើសពីហ្នឹងអត់ឲ្យទេអាហ្នឹងតាមក្បួនខ្នាតវិជ្ជាជីវៈគេមែនតើណាហ្នឹងហើយគឺចឹងហើយមិនមែនស្ថាប័នច្រើនអូប្រកួតគ្នាចេះតែឲ្យលើអតិជនចេះតែឲ្យទៅអតិជនខ្ចីលើលទ្ធភាពខ្លាយទៅជាបំណុលវណ្ឌក៏អត់ទេបើអញ្ចឹងស្ថាប័នទាំងអស់ហ្នឹងគាត់រីកចម្រើនទាំងអស់គ្នាមិនមែនអ្នកខ្លះគាត់អត់សូវរីកទេដោយសារគាត់មានលក្ខខណ្ឌអញ្ចឹងបើគាត់ចេះតែឲ្យមកឲ្យប៊ូអតិជនមិនខ្ចីលើលទ្ធភាពគាត់ក៏ខូចអតិជនក៏ខូចដែរអញ្ចឹងមិនអាចទៅចឹងកើតទេអូខេខ្ញុំមានមួយសំណួរទៀតចុងក្រោយថាតើពាក់ព័ន្ធទៅនឹងប្រធានបទដែលយើងកំពុងតែពិភាក្សានេះការខ្ចីដោយមានការទូហត់ត្រូវក៏ដូចជាការជិះវៀងនៅបំណុលវណ្ឌកសម្រាប់លោកដែលជាអ្នកមានបទពិសោធន៍ជ្រៅជ្រះហើយក៏ជានាយកប្រតិបត្តិនៃធនាគារដ៏ធំមួយដែរតើលោកមានសារអ្វីជូនសាធារណជនទូទៅបាទអរគុណមករាអាហ្នឹងសំណួរពិសេសចុងក្រោយណាបាទសូមឲ្យអ្នកខ្ចីទាំងអស់មុនខ្ចីគិតកុំចេះតែខ្ចីចង់បានហើយខ្ចីកាលណាបើសិនបើយើងមានបញ្ហាត្រឹមតែគ្រួសារយើងទេអាចដកអនាគតកូនចៅទៀតណាអញ្ចឹងមុនខ្ចីលុយគេខ្ចីលុយណាក៏ដោយជាពិសេសមកខ្ចីលុយស្ថាប័នដែលផ្លូវការគឺល្អប្រសើរហើយបើមានបញ្ហាគេរកដំណោះស្រាយជូនហើយកុំទៅខ្ចីលុយខាងក្រៅឲ្យសោះដើម្បីជៀសវាងខ្លាចបំណុលនឹងវាវាន់កទៅខាងក្រៅក៏អត់គិតអីចឹងទេកាលណាខ្ចីលុយត្រូវតែសងលុយយ៉ាងណាជំពាក់លុយគឺត្រូវតែមានទ្រព្យធានាមកទូទាត់ណាខាងធនាគារប្រហែលជាមិនចឹងទេនៅមានចិត្តនៅមានយុទ្ធសាស្ត្រមួយចំនួនដើម្បីសម្របសម្រួលដោះស្រាយជាមួយអតិថិជនអញ្ចឹងអ្នកខ្ចីទាំងអស់ត្រូវខ្ចីដោយទទួលខុសត្រូវដែរណាហើយតមកទៀតអ្នកឲ្យខ្ចីក៏ចឹងដែរទាំងធនាគារទាំងបងប្អូនអ្នកធ្វើការនៅតាមភូមិហ្នឹងយើងត្រូវតាំងចិត្តឲ្យយើងអ្នកផ្ដល់ថ្នាំឲ្យគាត់យើងផ្ដល់ហិរញ្ញវត្ថុឲ្យគាត់ផ្ដល់ហ្នឹងដើម្បីឲ្យគាត់ទទួលទានហ្នឹងដើម្បីរីកចម្រើនកុំយើងអ្នកលក់ថ្នាំយើងធ្វើម៉េចលក់តែថ្នាំខ្ញុំឲ្យដាច់មិនលក់ឲ្យច្រើនគាត់ទិញមិនទិញទៅដើម្បីយកគាត់ទៅលេបទៅខូចសុខភាពគាត់អត់បានទេណាអញ្ចឹងគាត់យកអន្តទានយើងទៅអានេះគាត់យកឲ្យសមល្មមនៃអន្តទានហ្នឹងយើងមិនបខំលក់ដើម្បីបំពេញផែនការយើងណាសមល្មមនៃទំហំបរិមាណដែលគាត់ត្រូវការហ្នឹងឲ្យគាត់ទៅទទួលទានទៅរីកចម្រើនហើយគាត់រីកចម្រើនហើយយើងជាអ្នកផ្ដល់អន្តទានហ្នឹងក៏រីកចម្រើនជាមួយគ្នាដែរអញ្ចឹងជាសាររបស់ខ្ញុំទាំងអ្នកខ្ចីទាំងអ្នកឲ្យខ្ចីហ្នឹងទាំងពីរអ្នកហ្នឹងត្រូវតែពង្រឹងការទទួលខុសត្រូវទាំងអស់គ្នាបានការខ្ចីអនុទានហ្នឹងវាកិច្ចផុតពីបំណុលវណ្ឌកបាទអរគុណច្រើនអរគុណអរលោកស្រីនាងកញ្ញាជាទីមេត្រីវេទិកាហិរញ្ញវត្ថុរបស់យើងនៅពេលនេះបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំបាទម៉ៃគុណមករាលោកតូចចៅជេកសូមអរគុណសូមគោរពលា